ធ្លាប់គិតអត់ថាខ្លួនឯងរាល់ថ្ងៃធ្វើការអត់សល់អីបើបងប្អូននៅតែគិតបែបហ្នឹងដូចពិបាកទឹកចិត្តខ្លួនឯងអញ្ចឹងមិនថាខ្ញុំមិនថាបងប្អូនទេពេលខ្លះក៏លួចគិតចឹងដែរខំធ្វើការហត់ចង់ងាប់អត់សល់លុយអត់សល់កាក់តែបងប្អូនកុំគិតបែបហ្នឹងតែគិតបែបហ្នឹងដូចពិបាកទឹកចិត្តខ្លួនឯងធ្វើឲ្យខ្លួនឯងអត់មានអារម្មណ៍ធ្វើការដូចអស់កម្លាំងដូចហត់នឿយហត់ចិត្តហត់កាយអញ្ចឹងណាបងប្អូនពេលណាដែលបងប្អូនគិតបែបហ្នឹងបងប្អូនសាកយកអាការគិតរបស់យើងហ្នឹងមកគិតសារជាថ្មីហើយបងប្អូនសម្លឹងមើលខ្លួនឯងសម្លឹងមើលនៅក្នុងគ្រួសារខ្លួនឯងហើយបងប្អូនអាចគិតម្ដងទៀតទី1បងប្អូនគឺសុខភាពសុខភាពហ្នឹងឯងគឺជាទ្រព្យសម្បត្តិដែលធំជាងគេសម្រាប់ខ្លួនឯងបងប្អូនយើងខំធ្វើការរាល់ថ្ងៃបងប្អូនហត់នឿយយកលុយមកទិញរបស់ឆ្ងាញ់ឆ្ងាញ់ញ៉ាំរបស់បើកម្លាំងធ្វើឲ្យយើងមានសុខភាពល្អហ្នឹងហើយជាទ្រព្យសម្បត្តិរបស់យើងបងប្អូនសុខភាពគឺជាទ្រព្យសម្បត្តិដ៏ធំបងប្អូនបើអត់មានសុខភាពល្អទេបងប្អូនក៏អត់អាចធ្វើអ្វីបានដែរអញ្ចឹងសុខភាពហ្នឹងហើយគឺជាទ្រព្យសម្បត្តិទី1របស់យើងបងប្អូនបងប្អូនសាកកិនអញ្ចឹងបងប្អូននឹងមានកម្លាំងធ្វើការអត់មានអារម្មណ៍ហត់នឿយអត់មានអារម្មណ៍ហត់ចិត្តអីទេពេលហ្នឹងបងប្អូនមានសុខភាពល្អបងប្អូនចង់ធ្វើអីក៏បានដែរសាកតែបងប្អូនឈឺមើលបងប្អូនទៅធ្វើនេះក៏មិនកើតធ្វើនោះក៏មិនកើតអញ្ចឹងណាបងប្អូនបងប្អូនត្រូវគិតថាយើងរកលុយរាល់ថ្ងៃគឺដើម្បីសុខភាពយើងញ៉ាំរបស់ល្អល្អរបស់ឆ្ងាញ់ឆ្ងាញ់ពេលអញ្ចឹងហើយកុំខ្វល់រឿងថាសល់លុយមិនសល់លុយសំខាន់ជាងគេសុខភាពយើងល្អគឺយើងចង់បានអីក៏បានដែរបងប្អូនលុយអាចរកបានតាមក្រោយទេតែសុខភាពហ្នឹងហើយដែលយើងពិបាករកនោះបងប្អូនហើយទ្រព្យសម្បត្តិដែលធំរបស់យើងមួយទៀតហ្នឹងបងប្អូនគឺគ្រួសារគ្រួសាររបស់យើងគឺជាទ្រព្យសម្បត្តិដែលធំហើយបងប្អូនយើងគឺមានក្តីសុខហើយដែលយើងមានគ្រួសារនៅជុំគ្នាទោះពេលខ្លះឆ្លោះគ្នាខ្លះអីខ្លះប៉ុន្តែវាគឺជាក្តីសុខហ្នឹងហើយបងប្អូនបានគ្រួសារយើងនៅជួបជុំគ្នាមានសុខភាពល្អទាំងអស់គ្នាអាហ្នឹងហើយទ្រព្យសម្បត្តិយើងបងប្អូនកុំបាច់ទៅមើលរំលងអាទ្រព្យសម្បត្តិដែលធំធំហ្នឹងណាបងប្អូននេះគឺជាទ្រព្យសម្បត្តិដែលធំរបស់យើងហើយបងប្អូនអើយមានសុខភាពល្អមានគ្រួសាររស់នៅជុំគ្នាទោះខ្វះខាតលុយតិចតួចក៏អត់សំខាន់ដែរបងប្អូនសំខាន់ណាស់គឺយើងមានសុខភាពល្អយើងមានគ្រួសារយើងនៅជុំគ្នាហ្នឹងហើយបងប្អូនអើយគឺទ្រព្យសម្បត្តិដែលធំជាងគេទ្រព្យសម្បត្តិមហាសាលហ្មងណាបងប្អូនអញ្ចឹងហើយបងប្អូនកុំគិតថាខ្លួនឯងធ្វើការរាល់ថ្ងៃអត់សល់អីមានទាំងគ្រួសារមានទាំងសុខភាពល្អហ្នឹងហើយសិតតែទ្រព្យសម្បត្តិយើងមួយទៀតបងប្អូនត្រូវមើលនៅក្នុងផ្ទះយើងរាល់ថ្ងៃយើងទិញបានឯគេខ្លះបងប្អូនរាល់ថ្ងៃយើងមានម៉ូតូមានកង់មានសម្ភារៈប្រើប្រាស់ល្អល្អជួនកាលមានកៅអៅស្លៀកពាក់ល្អល្អមានចានឆ្នាំងល្អល្អហ្នឹងហើយសិតតែជាទ្រព្យសម្បត្តិរបស់យើងបងប្អូនហើយកុំគិតថាខ្លួនឯងរកអត់សល់អីហ្នឹងហើយគឺជាទ្រព្យសម្បត្តិរបស់យើងដែលយើងខំរករាល់ថ្ងៃបងប្អូនមើលតែប៉ុណ្្នឹងទៅយើងនឹងមានអារម្មណ៍ថាធូរស្រាលហើយយើងអត់គិតថាខ្វះលុយបន្តិចបន្តួចសោះដូចមកបាក់ទឹកចិត្តខ្លួនឯងអញ្ចឹងរករាល់ថ្ងៃអត់សល់អីរករាល់ថ្ងៃអត់សល់អីមានណាបងប្អូនចាស់លុយទិញរបស់នេះរបស់នោះតុកទូចានឆ្នាំងសពគ្រប់នឹងសិតជារបស់ទ្រព្យដែលយើងរកសល់នឹងឯងបងប្អូនពេលខ្លះបងប្អូនគិតអញ្ចឹងបាក់ទឹកចិត្តខ្លួនឯងហ្មងធ្វើឲ្យខ្លួនឯងអត់មានកម្លាំងចង់ធ្វើការទៀតទេមានអារម្មណ៍តែហត់នឿយធុញថប់ជួនកាលមួម៉ៅអីអញ្ចឹងទៅតែបើយើងសាកគិតបែបហ្នឹងបងប្អូនអើយយើងនឹងមានកម្លាំងចិត្តធ្វើការអញ្ចឹងណាយើងមើលតែទ្រព្យសម្បត្តិយើងទៅបងប្អូនមិនបាច់ទៅមើលទ្រព្យសម្បត្តិគេអ្នកដទៃទេមើលតែរបស់យើងជុំវិញខ្លួនយើងនឹងទៅយើងមានអារម្មណ៍ថាធូរហើយពួកអីខំរករាល់ថ្ងៃបងប្អូនមិនទិញរបស់ហ្នឹងទិញរបស់ញ៉ាំល្អល្អមានសុខភាពល្អទិញចានឆ្នាំងទិញតុកទូដាក់ផ្ទះមានម៉ូតូជិះមានកង់ជិះអាហ្នឹងហើយសិតតែជាទ្រព្យសម្បត្តិយើងដែលយើងទៅធ្វើការរាល់ថ្ងៃហើយយើងយកលុយមកទិញបងប្អូនមិនមែនយើងទៅសុំគេបានទេហ្នឹងហើយជាទ្រព្យសម្បត្តិរបស់យើងទោះពេលខ្លះយើងខ្វះខាតលុយតិចតួចប៉ុន្តែគិតមើលឲ្យច្បាស់ទៅលុយយើងទៅណាបងប្អូនគឺលុយយើងនៅក្នុងហ្នឹងឯងនៅក្នុងផ្ទះយើងនឹងឯងបងប្អូនគឺសុខភាពយើងនឹងឯងគឺបងប្អូនយើងនឹងឯងសិតតែជាទ្រព្យសម្បត្តិយើងអញ្ចឹងណាបងប្អូនមានគ្រួសារមានសុខភាពល្អមានរបស់របរនៅក្នុងផ្ទះមានកង់ជិះមានម៉ូតូជិះហ្នឹងហើយសិតតែជាទ្រព្យសម្បត្តិរបស់យើងណាបងប្អូនហើយតែពេលណាបងប្អូនមានអារម្មណ៍ថាខ្លួនឯងរកអត់សល់អីពេលហ្នឹងណាបងប្អូនសាកព្យាយាមគិត មកមើលជុំវិញខ្លួនឯងវិញកុំគិតមើលគេបងប្អូនតែយើងគិតមើលតែគេបងប្អូននឹងមានអារម្មណ៍ថាខ្លួនឯងចុះខ្សោយទន់ខ្សោយរត់តែអស់កម្លាំងហើយបងប្អូនព្យាយាមសាកមកគិតមើលតែខ្លួនឯងទៅបានហើយរៀបរាប់មើលមើលខ្លួនឯងមានដីម៉ានកន្លែងសល់ផ្ទះម៉ានកន្លែងអាហ្នឹងឯងសិតជាទ្រព្យសម្បត្តិយើងយើងមានផ្ទះនៅយើងមានដីនៅយើងមានម៉ូតូជិះមានកង់ជិះមានសុខភាពល្អមានបងប្អូនមានគ្រួសារដែលកក់ក្ដៅទោះពេលខ្លះឆ្លោះគ្នាតិចតួចក៏នៅតែជាគ្រួសារយើងហើយសុខភាពយើងអាហ្នឹងហើយសិតតែជាទ្រព្យសម្បត្តិ។